ក្រោយពីបានឃើញសកម្មភាពរបស់ពួកគាត់ហើយនោះស្រាប់តែម្នាក់ម្នាក់បង្ហាញអារម្មណ៍ថាជើងកាងស្រុកខ្មែរយកមុខឲ្យម៉ែឪណាស់បំពល់សង្គមធ្វើកម្មវិធីដើម្បីជួបជុំមិត្តភក្តិបងប្អូនគឺដើម្បីសប្បាយរីករាយចុះអ្នកធ្វើមិនគិតខ្លះផងអីក៏អត់ចេះយកគ្នាទៅវិញទៅមកអញ្ចឹងមានកំណត់ណាស់អស់លោកអើយមិនចេះយកសន្តិភាពផ្លូវចិត្តដាក់ក្នុងខ្លួនទេដោយសារកំហឹងរបស់អស់លោកមិនគិតពីសិលធម៌ក្នុងខ្លួនខូចទាំងកម្មវិធីមង្គលការគេទៀតបានចំមហាភ្ញៀវមែនខូចឈ្មោះទាំងស្រុកភូមិទៀតគ្រាន់តែឮឈ្មោះគេខ្លាចអាមិនហ៊ានក្បែររាប់អានទេបាទឥឡូវនេះមានបាទពិធីមង្គលការមួយបាទមិនដឹងជាគាត់គិតយ៉ាងម៉េចបាទមួយភូមិទល់មួយភូមិបាទម្ចាស់រោងការច្បាស់ជាបាទទឹកភ្នែកហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា